ួយវិជ្ជការពីខាង VOA ចាក់ក្មួយមានសំណួរ2ហើយសំណុំព័រ1ទីមួយពាក់ព័ន្ធជាមួយនឹងសេចក្តីព្រៀងច្បាប់អំពីការដាក់ផ្ទះនៅក្នុងភាពអសន្នតើមែនទេនៅក្នុងសេចក្តីព្រៀងច្បាប់នោះមានការចែងថាអរគុណមានការចែងថានៅក្នុងស្ថានភាពណាទើបបានជាកម្ពុជានោះសម្រេចថាដាក់ផ្ទះនៅក្នុងភាពអសន្នហើយតើស្ថានភាពទាំងអស់នោះនឹងត្រូវធ្លាក់នៅក្នុងកម្រិតណាទើបបានជាខរដ្ឋភិបាលយើងសម្រេចថាដាក់ផ្ទះក្នុងភាពអសន្នហើយមួយទៀតគឺពាក់ព័ន្ធជាមួយនឹងគេហៅថាប្រទេសកម្ពុជាយើងតើក្នុងពេលខាងមុខនឹងអាចនឹងធ្លាក់ចូលទៅក្នុងស្ថានភាពដែលត្រូវប្រកាសទេក្រៅតែអំពីមេរោគកូវីដ-19កម្ពុជាកំពុងតែប្រឈមចាសសំណួរទី2គឺថាតើអត់អើស្ដាប់ថាមិញនឹងបញ្ជាក់ឡើងវិញតិចលឿនពេកចាសសម្រាប់ពាក់ព័ន្ធជាមួយនឹងស្ថានភាពនៃការដាក់ប្រកាសសន្តិសុខប្រទេសកម្ពុជាយើងគឺកំពុងតែមានសក្តីព្រៀងច្បាប់ដាក់ផ្ទះនៅក្នុងភាពអសន្នចាសនៅក្នុងនឹងតើមានស្ថានភាពបែបណាខ្លះដែលកម្ពុជាសម្រាប់ថានឹងត្រូវដាក់ប្រទេសនៅក្នុងភាពអសន្នហើយតើស្ថានភាពទាំងអស់នោះត្រូវស្ថិតនៅក្នុងកម្រិតណាបានថាធ្លាក់ទៅដល់ណាហើយមួយទៀតតើកម្ពុជាយើងអាចនឹងធ្លាក់ចូលនៅក្នុងស្ថានភាពទាំងអស់នោះក្នុងពេលខាងមុខនេះទេក្រៅតែអំពីកូវីដដែលកម្ពុជាយើងកំពុងតែប្រឈមសំណួរទី2គឺថាដោយសាររដ្ឋធម្មនុញ្ញគឺបានចែងហើយថាព្រះមហាក្សត្រគឺជាអ្នកប្រកាសដាក់ប្រទេសនៅក្នុងភាពអសន្នក្នុងករណីដែលព្រះមហាក្សត្រអវត្តមានតើប្រមុខរដ្ឋស្ដីទីអាចប្រកាសជំនួសទេហើយនៅពេលដែលប្រមុខរដ្ឋស្ដីទីប្រកាសជំនួសបែបនេះតើបង្ហាញអំពីអ្វីនៃការចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាអឺខ្ញុំអនុញ្ញាតសុំមួយសំណួរទៀតដោយសារតែសម្ដេចមុនហ្នឹងគឺមានប្រសាទពាក់ព័ន្ធទៅនឹងការបាក់មានសមយុទ្ធកម្ពុជាយើងគឺធ្លាប់ធ្វើសមយុទ្ធការ៉ាត់ជាមួយនឹងសហរដ្ឋអាមេរិកកាលពីប្រហែលជា10ឆ្នាំបានថា10ឆ្នាំហើយហើយប្រហែលជា3ឆ្នាំកន្លងទៅតើសហរដ្ឋអាមេរិកគួរតែធ្វើបែបណាទៅបានអាចស្នើឲ្យមានការបាក់សមយុទ្ធការ៉ាត់នេះឡើងវិញខ្ញុំនៅមានសំណុំពរចា៎ខ្ញុំមានសំណុំពរមួយដោយសារតែថ្មីថ្មីហ្នឹងឃើញថាក្រសួងសុខាភិបាលគាត់លែងធ្វើសនសុខាព័ត៌មានហើយអ្នកសារព័ត៌មាននេះគឺមានសំណួរច្រើនមែនទែនពាក់ព័ន្ធជាមួយនឹងមេរោគកូវីដហើយនឹងជំងឺកូវីដហ្នឹងអ្នកខ្ញុំចង់សំណុំពរថាសូមឲ្យខាងក្រសួងសុខាភិបាលយើងនឹងរៀបចំជាសនសុខជារៀងរាល់សប្តាហ៍ឡើងវិញអរគុណសម្តេចនៅកសែតណាហ៎ ហា VOA តែយកទៅផ្សាយកុំកាត់ណាមិនចង់និយាយសោះជាមួយនឹង VOA នោះព្រោះចេះថា VOA ខូចណាអានឹងតាំងពីឆ្នាំ98មកពូអត់ដែលបានឆ្លើយតបទេព្រោះកាលហ្នឹងយើងសភាប្រឹងសភា1ម៉ោងកន្លះម៉ោងជាមួយទៅវាចាក់3នាទីចាក់កន្លែងតែងារក៏ដល់អញ្ចឹងពេលមួយនោះណាត់គ្នាសភាឡាយផ្ទាល់បងដល់ឡាយផ្ទាល់បិទអត់តាន់ណាកាត់អត់តាន់អញ្ចឹងប៉ុន្តែយ៉ាងណាក៏មិនអាចរួចដែរព្រោះទូរទស្សន៍កំពុងផ្សាយរອບសັບទូរទស្សន៍នឹង Facebook បោកគេលេងបានហើយបោកគេលេងបានឥឡូវពូឆ្លើយសំណួរពូមិនថប់ព្រឹង VOA ទេពូក្មួយគាត់ទៅធ្វើការឲ្យគេទៅប៉ណ្ណឹងទេពូយល់ណាពូយល់ហើយ VOA ប្រៀបធៀបជាមួយនឹងអាមួយទៀតគឺវាមិនអាក្រក់ឲ្យប្រមាណទេគាត់ថាដោយមនុស្សតើតឹងនឹងការប្រកាសអាសន្នតើស្ថានភាពបែបណាដែលប្រកាសពូកថាស្ថានភាពកូវីដនេះប្រហែលជាមិនអាចលទ្ធភាពមានត្រឹមតែ0.1%តែប៉ុណ្ណោះជាលទ្ធភាពនៃការប្រកាសអាសន្នដោយ COVID ដាក់ប្រទេសក្នុងគ្រាមានអាសន្នអញ្ចឹងលទ្ធភាពវាតិចណាស់តែបើទោះបីជាតិចយ៉ាងណាក៏ដោយក៏ត្រូវមានឧបករណ៍ច្បាប់ក្នុងដៃក្រែងលោអា 0.1% វាលិចឡើងបើលិចឡើងយើងត្រូវតែដាក់វានៅក្នុងស្ថានភាពមានអាសន្នព្រោះការអភិវឌ្ឍន៍ដែលមិនអាចធ្វើទៅរួច
ជំរឿដែលនៅសេសសល់គឺប្រកាសច្បាប់គ្រាមានអាសន្នដើម្បីយើងគ្រប់គ្រងសភាពការក្នុងរយៈពេលណាមួយក្នុងរយៈពេលណាមួយក្នុងសេចក្តីព្រៀងច្បាប់បានចងការប្រកាសគ្រាមានដាក់ប្រទេសក្នុងគ្រាមានអាសន្នមិនឲ្យលើសពី3ខែក្នុងកម្មកម្មករណីចាំបាច់គឺនឹងត្រូវបន្តដោយនីតិវិធីតរះប៉ុន្តែសម្រាប់ការគ្រប់គ្រងដែលពូបានធ្វើក្នុងរយៈពេល41ឆ្នាំនឹងក្នុងមុខតំណែងជានាយករដ្ឋមន្ត្រីអស់រយៈពេល35ឆ្នាំពូគិតថាលទ្ធភាពនៃការប្រកាសដាក់ប្រទេសក្នុងគ្រាមានអាសន្នគឺមានតិចណាស់ប៉ុន្តែយ៉ាងណាក៏ដោយកុំឲ្យចំឡោះប្រហោងអំពីផ្លូវច្បាប់ឲ្យសោះព្រោះការប្រកាសដាក់ប្រទេសក្នុងគ្រាមានអាសន្នវាកាត់សិទ្ធិពលរដ្ឋវាប៉ះទង្គិចដល់បញ្ហាសេដ្ឋកិច្ចវាប៉ះទង្គិចដល់បញ្ហានេះបញ្ហានោះដែលយើងមិនចង់ឃើញទេបើទោះបីជាស្ទះចរាចរណ៍ជួបការលំបាកតែខ្ញុំនៅតែសប្បាយចិត្តសប្បាយចិត្តត្រង់ឃើញថាកាលពីឆ្នាំ79ដេកលើផ្លូវមួយអាទិត្យក៏ដេកបានដែរគ្មានឡានទៅបើកទៅបុកទេព្រោះវាអត់មានឡានបើកប៉ុន្តែឥឡូវនេះឡានស្ទះចរាចរណ៍អញ្ចឹងមេដឹកនាំតើតើវាដល់កម្រិតដែលនិយាយលេងស្ដាប់គ្នាបានអានឹងដល់កម្រិតនៃការប្រើប្រាស់ច្បាប់គ្រាមានអាសន្នដើម្បីត្រួតត្រាសភាពការក្នុងរយៈពេលខ្លីណាមួយដែលសភាពការវិលទៅរកភាពប្រក្រតីហើយគឺស្រាឡើងវិញភ្លាមបំរាមគោចរសូម្បីតែសម័យដែលកម្ពុជាមានសង្គ្រាមបំរាមគោចរត្រូវបានបិទក្នុងកលតិសៈដែលមានការព្រុសក្របបែកនៅក្នុងទីក្រុងភ្នំពេញតែប្រមាណរយៈតែប្រកឬមួយទៀតសំណួរសួរតេតិនជាមួយនឹងបញ្ហាព្រះមហាក្សត្រទ្រង់ដាក់ចេញពីរាជកិច្ចដាក់ប្រទេសក្នុងគ្រាមានអាសន្នអញ្ចឹងបើព្រះមហាក្សត្រមិននៅតើណាចំណុចនេះជាចំណុចសម្រាប់កិច្ចការទូតគឺប្រមុខរដ្ឋស្រីទីប៉ុន្តែសម្រាប់ខ្ញុំគិតថាប្រសិនបើប្រមុខរដ្ឋស្រីទីមិនគ្រប់សិទ្ធិទេដោយសារកថាខណ្ឌនេះចែងច្បាស់ណាស់មិនអាចប្រមុខរដ្ឋស្រីទីប្រកាសបានទេគឺចែងថានៅពេលដែលប្រទេសជាតិគ្រប់ជួបគ្រោះអាសន្នព្រះមហាក្សត្រទ្រង់ជូនដំណឹងជាសាធារណៈអំពីការដាក់ប្រទេសជាតិគ្រប់គ្រាមានអាសន្នដោយមានការឯកភាពពីនាយករដ្ឋមន្ត្រីពីប្រធានរដ្ឋសភានិងពីប្រធានព្រឹទ្ធសភាបើដូច្នោះប្រធានព្រឹទ្ធសភាដែលជាប្រមុខរដ្ឋស្រីទីនេះគឺមិនមានសិទ្ធិតបីនឹងប្រកាសនេះទីតាមការយល់ប៉ុន្តែការបកស្រាយនេះត្រូវទុកឲ្យក្រុមប្រឹក្សាធម្មនុញ្ញទៅវិញទេថ្ងៃក្រោយតើបើព្រះមហាក្សត្រព្រះអង្គគង់នៅក្រៅប្រទេសទងប្រឈួនតើអាចដាក់បានដោយប្រមុខរដ្ឋស្រីទីទុកឲ្យក្រុមប្រឹក្សាធម្មនុញ្ញជាអ្នកបកស្រាយក៏ប៉ុន្តែសម្រាប់ការយល់ដឹងរបស់ខ្ញុំយោងទៅលើមាត្រា22ចែងបែបនេះ
ឺព្រះមហាក្សត្រតាមជាអ្នកប្រកាសដាក់ប្រទេសក្នុងគ្រាមានអាសន្នតែយ៉ាងណាក៏ដោយខ្ញុំនៅរាសានៅលំហមួយសម្រាប់ការបោះស្រាយរបស់ក្រុមប្រឹក្សាធម្មនុញ្ញព្រោះខ្ញុំមិនមែនជាអ្នកបោះស្រាយច្បាប់ទេគឺជាអ្នកស្នើធ្វើមានគំនិតប្រួយប្រោមគេថាការប្រួយប្រោមធ្វើសេចក្តីព្រៀងច្បាប់វាមានអាចចង្រៃមួយណានោះវានិយាយចេះវាថាលោកហ៊ុនសែនពិនិត្យខ្លួនឯងអីក៏ខ្លួនឯងទេអញសុំនិយាយទៅជាមួយពួកឯងដែរតើឯងជាសត្វទីជាមនុស្សបើរដ្ឋធម្មនុញ្ញគេចែងថាព្រះមហាក្សត្រណែនាយករដ្ឋមន្ត្រីណែប្រធានរដ្ឋសភាណែប្រធានព្រឹទ្ធសភាណែសមាជិករដ្ឋសភាប្រហែលពាក10ទោះ1ពាក10មានសិទ្ធធ្វើព្រួយប្រាំគំនិតធ្វើសកម្មភាពច្បាប់ឬសកម្មភាពស្រាវច្បាប់អញ្ចឹងបើមិនឲ្យនាយករដ្ឋមន្ត្រីពិនិត្យឲ្យអាណាពិនិត្យនិយាយវាអញ្ចឹងវាចេះទៅនិយាយរួចហើយវាតាំងខ្លួនជាអ្នកវិភាគវាតាំងខ្លួនជាអ្នកច្បាប់នាយករដ្ឋមន្ត្រីមានគំនិតព្រួយប្រាំហើយបកគលទៅឲ្យអ្នកច្បាប់គេធ្វើអ្នកច្បាប់គេធ្វើឲ្យគេបញ្ជូនមកនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីយកអានឹងជាមូលដ្ឋានសម្រាប់យកទៅដាក់នៅក្នុងប្រជុំរបស់គណៈរដ្ឋមន្ត្រីដែលកន្លងទៅធ្វើដោយឧបនាយករដ្ឋមន្ត្រីនេះតែវាអត់យល់វានិយាយឲ្យខាងតែលើណាតែខាងតែលើប៉ុន្តែអានេះអាងទៅនៅក្រៅប្រទេសនៅក្នុងប្រទេសជាប់ណោះនៅក្នុងប្រទេសជាប់ណោះបោះហើយនិយាយខុសរឿងហើយវាត្រូវមានការទទួលក៏ត្រូវមិនបបិទសិទ្ធិបច្ចេកទេសឥឡូវគិតថាយើងទុកលទ្ធភាពនេះសម្រាប់បកស្រាយក្រុមប្រឹក្សាធម្មនុញ្ញបកស្រាយទីចុះប៉ុន្តែតាមការយល់ដឹងរបស់ខ្ញុំគឺមាត្រា22នេះព្រះមហាក្សត្រប្រងជាអ្នកចេញពរិយក្រិតហើយចំណុចទី3ពីរឿងសំយុទ្ធនេះបញ្ហាវាចាប់ផ្ដើមពីពេលវេលាពេលនោះគឺជាពេលវេលានៃការបោះឆ្នោតដែលគេសុំផ្អាកជាបដអសន្នតែក្រោយមកគេយកធ្វើជាហេតុផលឥឡូវសុំអញ្ជើញមកចង់ធ្វើសំយុទ្ធអីឥឡូវហើយអាមេរិកលើកសំណើមកហើយអាមេរិកលើកសំណើមកពេលមុនវាក្រាន់តែជាពេលវេលាវាគៀកនឹងពេលបោះឆ្នោតសំយុទ្ធមួយណាក៏មកឲ្យធ្វើដែរតែក្រោយមកវាទៅជារឿងមួយផ្សេងទៅឥឡូវមកខ្ញុំស្វាគមន៍ត្រៀមធ្វើសំយុទ្ធជាមួយគ្រប់ប្រទេសទាំងអស់ដែលចង់ធ្វើបើធ្វើណាបើតែចេញលុយខ្លួនឯងចេញលុយខ្លួនឯងហើយសំយុទ្ធនេះត្រូវកំណត់ប្រធានបទអីអ្វីដែលខ្ញុំចង់ធ្វើសំយុទ្ធប្រឆាំងភេរវកម្មសំយុទ្ធគ្រប់គ្រងគ្រោះមហន្តរាយសង្គ្រោះគ្រោះមហន្តរាយជាសំយុទ្ធដែលកម្ពុជាចង់ធ្វើមិនមែនជាសំយុទ្ធសម្រាប់ការវាយលុកវាយទម្លាយអានេះវាយទម្លាយអានោះទេគឺការប្រយុទ្ធប្រឆាំងភេរវកម្មនឹងគ្រប់គ្រងក្រមអន្តរាយដូចជាសំយុទ្ធក្នុងការរុករកទៅលើការបាត់យន្តហោះឬក៏លិចនាវាឬក៏សំយុទ្ធដែលតាក់ទងនឹងការគ្រប់គ្រងក្រមអន្តរាយឥឡូវបើមកធ្វើសំយុទ្ធតាក់ទងជាមួយនឹងសង្គ្រោះកូវីដដោះស្រាយកូវីដតែមិនតម្រូវទេខ្ញុំខ្លាចក
ងតបអាមេរិកនាំកូវីដចូលស្រុកខ្មែរវិញទេប៉ុនឲ្យទៅច្បាស់ធ្វើតេស្តឲ្យច្បាស់មកហើយឲ្យដាក់នៅដាច់ដីឡែកអត់អីទេអញ្ជើញមកហើយយកទៅផ្សាយផងប៉ុន្តែទោះបីផ្សាយក៏គេនេះកំពុងគេស្រាប់លឺវត្តហើយរាប់ទាំងទូតអាមេរិកហើយកុំយល់លេះតរាជតកម្ពុជាតតចោលជំនួយអាមេរិកលើបញ្ហាវិស័យយោធាឬក៏ឈប់សារប្រនបត្តិការសម្យុទ្ធកុំនិយាយតទៀតកម្ពុជាត្រៀមមិនមកធ្វើកុំបន្ទោសកម្ពុជាតបតឹងឯងខ្ញុំអនុញ្ញាតហើយសិទ្ធិអំណាចខ្ញុំមានក្នុងការសម្រេចចិត្តធ្វើបែបនេះដោយមិនចាំបាច់ទៅសុំពីសភាសុំពីព្រឹទ្ធសភាឬសុំប្រាប់ពីព្រះវរស័ក្តិទេនាយករដ្ឋមន្ត្រីមានសិទ្ធិធំជាងគេលើការសម្រេចធ្វើឬមិនធ្វើរឿងហ្នឹងសូមអរគុណមានអីទៀតទេលោកតារាពាក់ព័ន្ធជាមួយនឹងករណីកូវីដតើពាក់ព័ន្ធជាមួយនឹងករណីអសន្តិសុខសង្គមឬមួយក៏ការបះបោវិញសម្ដេចអង្គមើលឃើញថាតើក្នុងពេលខាងមុខនេះកម្ពុជាយើងអាចនឹងប្រឈមជាមួយនឹងចំណុចទាំងអស់នោះទេអរគុណសម្ដេចគេនិយាយអំពីបញ្ហាសភាពការគ្រប់គ្រងមិនបានយ៉ាងទេសភាពការនោះខ្ញុំគិតថាកម្ពុជាមិនមែនមិនអាចគ្រប់គ្រងបានសភាពការទេជំនឿនេះមានរហូតដល់99.99ទៀតចំណុចសេសសល់គឺសល់តែ0.1%ទេខ្ញុំដឹងសំណួររបស់ក្មួយហ្នឹងមានគេតេសឲ្យជួជឿណាច្បាស់ណាស់អាអ្នកបោះព្រុយយងមកពីវ៉ាស៊ីនតោនក៏មានដែរក្រៅពីអាកូវីដហើយតើសភាពការចលាចលដល់ទីជាតិកម្ពុជាដាក់ក្នុងអសន្នរដ្ឋច្បាស់ជាសំណួរចេញមកពីអាជុំហ្នឹងមើលក្មួយឯងធានស្បត់ឲ្យងប់នេះបើក្មួយឯងមិនមានគេបោះព្រុយយងពីក្រោយឲ្យសួរអាសំណួរបែបហ្នឹងក្មួយមិនបោះព្រុយយងប៉ុន្តែក្មួយឃើញនេះក្នុងសក្តិភាពបាទតើបានស្ដីពីការដាក់ប្រទេសនៅក្នុងភាពប្រសិនដែលត្រូវបានគេផ្សព្វផ្សាយនៅលើបណ្ដាញសង្គមតើបានវិញនិយាយលឿនបាត់បានឃើញនៅក្នុងសក្តិព្រៀងច្បាប់ដែលគេបានអស់នៅក្នុងបណ្ដាញសង្គមចាគួរឃើញមានចំណុចហ្នឹងដែលនិយាយអំពីប៉ុន្តែមានណាហួយពីក្រោយឲ្យសួរហ្នឹងហ៎អត់មានទេសម្ដេចដោយសារតែគួរធ្វើការងាររាល់ថ្ងៃនេះអ្នកនៅវ៉ាស៊ីនតោនគឺគាត់អត់ប៉ះតែម្ដងអញ្ចឹងហៀនស្បត់អត់ហៀនស្បត់គាត់បើចិត្តប៉ុន្តែសំណួរនេះជាសំណួរចាក់ដោតសំណួរចាក់ដោតណាព្រោះប្រមាណថ្ងៃនេះអាក្រុមហ្នឹងវាវាយរឿងហ្នឹងថាយកអាកូវីដធ្វើជាហេតុផលធ្វើច្បាប់ដើម្បីត្រៀមដាក់ចេញនៅអាចលាចលនយោបាយវាវាយប្រមាណថ្ងៃហើយតាអើយចឹងក្មួយអើយក្មួយពូនេះវាស្ទើរបើប្រៀបធៀបទៅគឺថាវាដោយថាវាដោះស្លែហើយអាហ្នឹងអំពីតើទិសដៅសួរហ្នឹងដើម្បីអីចង់ទៅរកគោលដៅអីក្មួយសួរហ្នឹងតំណាងឲ្យនឹងអាស្ថានភាពស្ថាប័នក្មួយកំពុងធ្វើការអូខេយល់ចឹងទេមើលថែមទៀតមើលសួរអីទៀត